តើអ្នកធ្លាប់តម្រង់ជួរកម្មង់អាហារដែរឬទេ?ជួនកាលមានអារម្មណ៍ថាប្រញាប់តែត្រូវទៅតម្រង់ជួរនៅមុខអ្នកគិតលុយមែនទេ?បច្ចុប្បន្ននេះយើងមានដំណោះស្រាយថ្មីក្នុងការកម្មង់អាហារនោះគឺ Kiosk Self Ordering ឬក៏ទូកម្មង់អាហារដោយខ្លួនឯងប៉ុន្តែហេតុអ្វីបានជាអតិថិជនចូលចិត្តវាខ្លាំងម៉េះ?ចំណុចទី1នោះគឺល្បឿនអតិថិជនមិនចាំបាច់ឈរចាំបុគ្គលិកទំនេរដៃនោះទេពួកគេអាចដើរទៅកាន់ទូខ្ចោះដើម្បីធ្វើការកម្មង់អាហារឬក៏ទូទាត់ប្រាក់បានភ្លាមៗផងដែរវាចំណេញពេលវេលាមិនស្មុគស្មាញជាពិសេសនៅម៉ោងមមាញឹកចំណុចទី2នោះគឺគ្រប់គ្រងការកម្មង់លោកអ្នកអាចបន្ថែមឈីសមិនយកបន្លែបន្ថែមសាច់ទៅលើអេក្រង់ខ្ចោះហើយលោកអ្នកក៏អាចជ្រើសរើសអ្វីដែលលោកអ្នកចង់បានផងដែរហើយក៏វាជួយកាត់បន្ថយការបន់ច្រឡំឬការស្ដាប់ខុសពីសំណាក់បុគ្គលិកបានផងដែរចំណុចសំខាន់មួយទៀតនោះគឺគ្មានសម្ពាធលោកអ្នកមើលមេនុយយូរប៉ុណ្ណាក៏បានដែរដោយមិនបារម្ភពីអ្នកនៅចាប់ពីក្រោយឬក៏ cashier គឺតែនោះឡើយហើយរូបភាពទៅលើអេក្រង់ក៏អាចជួយជំរុញឲ្យអ្នកសម្រេចចិត្តបានងាយជាងមុនផងដែរសរុបមក Kiosk Self Ordering ផ្ដល់នូវបទពិសោធន៍សម្រាប់អតិថិជនសម័យថ្មីត្រូវការទីមួយនោះគឺមានភាពច្បាស់លាស់មានភាពងាយស្រួលនិងសេរីភាពក្នុងការជ្រើសរើសហើយនេះហើយគឺជាមូលហេតុដែលការកម្មង់ដោយខ្លួនឯងក្លាយជាជម្រើសដែលអតិថិជនពេញចិត្តខ្លាំងបំផុត។